ជីកហ្វូណដេជោប្រើដើមទុនសាងសង់ចែកចេញជា2កំណត់មួយឆ្នាំកម្ពុជាចំណេញ88ទៅ570លានដុល្លារការវិនិយោគទៅលើការសាងសង់ព្រែកជីកហ្វូណដេជោត្រូវបានបែងចែកជា2កំណត់កំណត់ទី1វិនិយោគដោយដើមទុនរបស់ខ្មែរ 100% ចំណែកកំណត់ទី2មានការចូលរួមវិនិយោគដោយក្រុមហ៊ុនចិន CRBC 49% និងខ្មែរ 51%តាមការលើកឡើងរបស់សម្តេចថប្បីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៅក្នុងពិធីបើកការដ្ឋាននៅព្រឹកថ្ងៃទី5ខែសីហានេះថាគម្រោងប្រជាជាតិ Full Node Chow កំណត់ទី1គឺប្រើទុនវិនិយោគរបស់ក្រុមហ៊ុនខ្មែរ 100% ដែលក្នុងនោះមានទុនដែលវិនិយោគដោយសហគ្រាសសាធារណៈរបស់រដ្ឋកំពង់ផែស្វាយ័តក្រុងព្រះសីហនុនិងកំពង់ផែស្វាយ័តក្រុងភ្នំពេញ 51% និង 49% ទៀតជាទុនរបស់ក្រុមហ៊ុន OCIC ដោយឡែកកំណត់ទី2គឺចាប់ផ្ដើមពីទន្លេបាសាក់រហូតដល់សមុទ្រខេត្តកែបគឺជាការវិនិយោគរួមទុនដោយក្រុមហ៊ុន CRBC របស់ចិន 49% ហើយនិងក្រុមហ៊ុនខ្មែរមានជាង 51% សម្រាប់ការសាងសង់ផ្លូវទឹកនេះមានកំពង់មុខកាត់ផ្នែកខាងលើប្រវែង 100 ម៉ែត្រនិងមុខកាត់ផ្នែកខាងក្រោមប្រមាណ 80 ម៉ែត្រជម្រៅទឹក 5.4 ម៉ែត្រជម្រៅនាវាចរ 4.7 ម៉ែត្រនិងគម្លាតសុវត្ថិភាព 0.7 ម៉ែត្រមានគន្លងនាវាចរចំនួន2គន្លងអាចចិញ្ចូលនិងជិះគ្នាបានតាមការសិក្សារបស់ធនាគារអភិវឌ្ឍន៍អាស៊ីនិងរាជរដ្ឋាភិបាលកម្ពុជាបង្ហាញថាគម្រោងប្រែកជីកនេះនឹងផ្ដល់ផលចំណេញផ្នែកសេដ្ឋកិច្ចចន្លោះពី 20% ទៅ 31% ពោលគឺផ្ដល់ផលចំណេញថវិកាចន្លោះពី 88 ទៅ 570 លានដុល្លារអាមេរិកនៅក្នុងមួយឆ្នាំរាប់ចាប់ពីគម្រោងចាប់ផ្ដើមដាក់ឲ្យនាវាចរនៅឆ្នាំ2028ដល់ឆ្នាំ2050ដោយឡែកបាននិយាយពីផលប៉ះពាល់លើសង្គមនិងហេដ្ឋារចនាសម្ព័ន្ធរូបវន្តមានតិចតួចប៉ុណ្ណោះដូចជាប៉ះពាល់ផ្ទះប្រជាពលរដ្ឋ 1585 ខ្នងប៉ះពាល់ស្ពាន3កន្លែងប៉ះពាល់រោងចក្រ1កន្លែងដីលំនៅឋានជាង149ហិកតាផ្លូវជាតិ18ខ្សែមានប្រវែងសរុបជាង4គីឡូម៉ែត្រដីស្រែនិងចំការជិត3000ហិកតារួមនឹងផ្លូវលំទំនប់ទឹកប្រឡាយទឹកបឹងបួរតិចតួចតែប៉ុណ្ណោះ